បាទជាបឋមសូមគោរពទ្រង់អាដាមលោកជំទាវលោកត្រីនាងកញ្ញាព្រមទាំងប្រិយមិត្តជាទីស្នេហាបងប្អូនបងប្អូនស្គាល់បងប្អូនខ្នោតជាតិលេខ8បាទស្ថិតនៅក្នុងឃុំវិហារសួរស្រុកខ្សាច់កណ្ដាលបងប្អូនឲ្យខ្ញុំបាទ admin មកថតអំពូភ្លើងបាទឥឡូវខ្ញុំបាទមកថតអំពូភ្លើងបាទពិតជាស្រស់ស្អាតមែនទេបងប្អូនមកទាំងយប់បាទពីវេលាម៉ោង11ឈានចូលម៉ោង12បងប្អូននេះមកថតទាំងយប់ ពិតជាស្រស់ស្អាតមែនតើបងប្អូនបងប្អូនស្គាល់អំពូភ្លើងបងប្អូនលឺស្អាតមែនតើលែងពិបាកបងប្អូនធ្វើដំណើរពេលយប់អាទិត្យដែរបាទហើយក៏សូមថ្លែងអំណរគុណដល់ចៅហ្វាយស្រុកចៅហ្វាយខេត្តអាជ្ញាធរឃុំឃុំគ្រប់ជាន់ថ្នាក់ដែលតែងតែយកចិត្តទុកដាក់ជាមួយបងប្អូនប្រជាពលរដ្ឋនៅក្នុងឃុំវិហារសួរស្រុកខ្សាច់កណ្ដាលនេះផងបាទបងប្អូនធ្វើដំណើរលែងពិបាកទៀតហើយបងប្អូនយប់អាទិត្យបាទចឹងហើយខ្ញុំបាទ admin ខ្មែរ MV ក៏ជូនពរឲ្យបងប្អូនរកស៊ីមានបានទទួលទានមានបានគ្រប់ក្រុមគ្រួសារជិះវៀងពីគ្រោះថ្នាក់ចរាចរណ៍បងប្អូនសូមអរគុណទៅថ្នាក់ដឹកនាំគ្រប់គ្រប់គ្នាបាទហើយក៏សូមជូនពរបងប្អូននៅភូមិស្វាយមាសភូមិតាកែវភូមិវិហារសួរសុខសុវត្ថិភាពទាំងអស់គ្នានៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរបិទបញ្ចប់រយៈពេលថ្មីថ្មីនេះផងបាទសូមអរគុណសូមជម្រាបលាបាទ។